តោះបងប្អូនទាំងអស់គ្នាមកទស្សនាបាទសម្លៀកបំពាក់របស់ក្រុមផ្ការីកគ្រប់រដូវបាទឥឡូវនេះគឺថាអភិវឌ្ឍកាន់តែទៅមុខហើយបាទការរៀបចំសម្លៀកបំពាក់ដោយកលាករជីវជីវរបស់គ្នាបាទលេងកើតទេបន្តែវាលើមនសនុអីណាខ្មងជើងស្រោមជើងអីប៉ឈ្មោះឡយមែនតើបាទដែលមានការឧបត្ថម្ភពីដៃឯកស្ពតហើយក៏ជាការផលិតរបស់ដៃឯកស្ពតផងដែរតោះឥឡូវមកមើលឈ្មោះទាំងអស់គ្នាមុនដំបូងគឺផ្ការីកគ្រប់រដូវបាទត្រាយ៉ាកូហិកហិកសេងមង្គលខេមហេនរកកណាដេនសូហ្វឺមើលពិសិដ្ឋអស្កាយបៃអតូគូម៉ាតាកាស្គត8ទឹះខេនប្រទួយរិទ្ធជាសវណ្ណរាលំជាខ្ទើយអស្ឡោបាទមុននឹងលេងគឺថាយើងត្រូវតែធ្វើខ្លួនឲ្យស្អាតបាទហើយខ្ញុំគឺថាមានអ្នក make up មួយមកតាមខ្លួនចិនិចបាទហើយគាត់នឹងគឺថាស៊ីថ្លៃជាងអ្នក make up ធម្មតាដូច make up គេគេឲ្យប្រហែលយកប៉ុណ្ណឹង make up នេះមានប្រហែលយកប៉ុណ្ណឹងបាទចេះវិញបាទឥឡូវនេះក្រុមតារាទេបាទគេថាអូគេលយគេគេអត់ដែលធ្លាប់បានគេទីមុនទេបាទមិនដែលបានរៀបចំស្អាតបាទអញ្ចឹងទេបាទអរគុណដល់ដៃឯកស្ពតហើយដែលបានធ្វើឲ្យក្រុមតារាយើងពូគេថាគេទេទេអូយខ្ញុំនេះសក់វែងមុខដូចម្ដាយខ្ញុំអញ្ចឹងបាទអីទេមើលគេជ្រួលច្បាល់គេឃើញគេចូលមកឃើញរៀបភ្លឹងបាទស្រោមជើងក៏មាន68បាទបាទគេអាខ្មងជើងនឹង168គីឡូតែសម្លៀកពាក់ស្រោមជើងខ្មងជើងបាត់លេងមិនសូវកើតទៅបងគ្នាលេងមិនសូវកើតទេលេងបាទជីពីអូទៅលុយទៅដល់កហើយហើយពេលខ្ញុំរត់ខ្ញុំមិនដឹងមិនខ្ញុំរត់ទៅតែនេះទៀតបាទនេះដាក់ខ្មងបើមានណាតាត់ឯងមានតាត់គេបាទឥឡូវនេះចាប់ផ្ដើមចេញដំណើរមកហើយបាទពាក់មីបាទពីនៅកូនមកទៅណាក៏ដោយខ្ញុំតែយកកូនខ្ញុំទៅតាមដើម្បីឲ្យកូនខ្ញុំបានខ្លាចជាកឡកអាជីពបាទហើយនេះគឺជាព្រឹត្តិការណ៍មួយដ៏អស្ចារ្យដែលមានការសហការគ្នារវាងក្រុមសិល្បៈក៏ដូចជាបងខាងជំនួយជីវិតចាស់យើងធ្វើទាំងអស់គ្នាដើម្បីបាទជួយដល់បងគុណធាឲ្យគាត់បានថវិកាដើម្បីព្យាបាលជំងឺរបស់គាត់ផងដែរកម្មវិធីប្រកួតចាប់ផ្ដើមញោមបានថតទេមើលពេលទីមកទៅបាទអត់ដល់បងឯងចាំមើលទីសាន់ហោះឈីចូលទៅហើយចុងក្រោយបាទសូមអរគុណដល់បងប្រុសកៅឆាយដែលជាអ្នកផ្ដួយផ្ដើមគំនិតសម្រាប់កម្មវិធីមូលនិធិជួយដល់បងកុនធានេះហើយក៏សូមជូនពរបងកុនធាសូមឲ្យបងមានសុខភាពល្អរឹងមាំឡើងវិញក៏ដូចជាអរគុណដល់แฟนๆដែលបានចូលរួមទាំងទស្សនាតាមផ្ទះនិងទស្សនាផ្ទាល់នៅស្តាតចាស់ផងដែរបាទអរគុណ